បើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើនំសែនខែជូនគ្រួសារឬមួយក៏មនុស្សជាទីស្រឡាញ់គឺលែងពិបាកដូចមុនទៀតហើយឆ្នាំមុនៗខ្ញុំក៏បានធ្វើនំសែនលោកខែនេះដែរតែពិបាកខ្លាំងមែនតើដោយសារតែនំលោកខែនេះដែរគឺត្រូវការគ្រឿងផ្សំច្រើនខ្លាំងមែនតើបើសិនជាអ្នកទាំងអស់គ្នាត្រូវធ្វើទាំងសាច់នំហើយធ្វើទាំងស្នូលវាអត់ងាយស្រួលទេអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ចង់ធ្វើលើកទី1តែបើសម្រាប់ឆ្នាំនេះវិញអ្នកទាំងអស់គ្នាមានតែមកប្រអប់នេះនៅក្នុងដៃគឺអ្នកទាំងអស់គ្នាអាចធ្វើនំលោកខែឡើងប្រណិតដូចចេញពីហាងមកអញ្ចឹងដោយសារតែគេគឺរៀបចំឲ្យយើងមកសែតហ្មងអត់ចាំបាច់ឲ្យអ្នកទាំងអស់គ្នាពិបាកថ្លឹងពិបាកវល់អីទេសំខាន់ណាគឺមានរូបមន្តច្បាស់លាស់ចេញពីហាងមកហ្មងអ្នកទាំងអស់គ្នាហើយសម្រាប់ខាងគាត់មិនមែនមានតែសែតធ្វើនំលោកខែធម្មតាទេគឺមានសែតធ្វើនំលោកខែស្លឹកតយដែលគេកំពុងល្បីទៀតខ្ញុំគឺបានកំងគាត់ទាំងពីរឈុតមកធ្វើហ្មងអ្នកទាំងអស់គ្នាខ្ញុំមិនយល់រ៉ាំប៉ាត់របស់ខ្ញុំហ្មងខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលគាត់រៀបចំឈុតនេះឡើងអ្នកទាំងអស់គ្នាដឹងថាការធ្វើនំលោកខែគឺអត់ស្រួលទេអ្នកទាំងអស់គ្នាចំណាយទាំងពេលចំណាយទាំងថវិកាច្រើនទៀតឆ្នាំមុនណាតើមិនតែខ្ញុំអាចធ្វើនំលោកខែចេញជារូបរាងគឺខ្ញុំថេកថាំខ្លាំងមែនតើអង្គុយសើចរូបមន្តផងហើយបើនិយាយពីឧបករណ៍វិញគឺថាខ្វះមុខខ្វះក្រោយហើយស្នូលគឺខ្ញុំធ្វើបានតែមួយមុខគត់ដោយសារតែវាចំណាយពេលយូរហើយវាត្រូវការចំណាយលុយច្រើនដើម្បីទិញគ្រឿងតែសម្រាប់ខាងគាត់នេះវិញគឺគាត់មិនបាយជាឈុតតូចឲ្យយើងហ្មងអញ្ចឹងអ្នកទាំងអស់គ្នាទិញតែមួយឈុតនេះគឺបានរហូតដល់3រសជាតិដោយអ្នកទាំងអស់គ្នាគឺអត់ចាំបាច់ហត់ក្នុងការកោស្នូធ្វើស្នូហើយបើសិនជាអ្នកទាំងអស់គ្នាចំណាយពេលធ្វើស្នូទៀតណានំលោកខែហ្នឹង3ថ្ងៃអ្នកទាំងអស់គ្នាធ្វើអត់ទាន់ហើយផងហើយបើនិយាយពីស្នូខាងគាត់វិញអ្នកទាំងអស់គ្នាសំបីតែសាច់ខ្រក់ក៏គាត់ធ្វើខ្លួនឯងដែរនិយាយទៅអ្នកទាំងអស់គ្នានំលោកខែកន្លែងគាត់គឺធ្វើលក្ខណៈគ្រួសារអត់មានប្រើពណ៌អត់មានប្រើក្លិនអត់មានប្រើសារជាតិរក្សាទុកឲ្យដែលសារគាត់ក៏ញ៉ាំខ្លួនគាត់ដែរហើយអ្នកទាំងអស់គ្នាដឹងអត់សំបីតែតរ៉េនដែលគាត់យកមកធ្វើស្នូហ្នឹងក៏គាត់មានចការខ្លួនឯងដែរតរ៉េនជាតរ៉េនធម្មជាតិហើយជាតរ៉េនខ្មែរទៀតដោយសារអញ្ចឹងឯងអ្នកទាំងអស់គ្នាបានខ្ញុំទុកចិត្តកន្លែងគាត់ណាហើយខ្ញុំញ៉ាំស្និតខ្លាំងមែនតើខ្ញុំចំណាយពេលតែមួយថ្ងៃណាខ្ញុំអាចធ្វើនំលោកខែរហូតដល់2ប្រភេទហើយអាចធ្វើស្នូរហូតដល់4រសជាតិតែបើសិនជាអ្នកទាំងអស់គ្នាចំណាយពេលទៅរោរូបមន្តឬមួយក៏ទិញគ្រឿងទាំងអស់ខ្ញុំមកធ្វើខ្លួនឯងគឺពិបាកខ្លាំងខ្ញុំហ៊ានយាយចង់មកព្រោះខ្ញុំមានបទពិសោធន៍អីតាមពិតទៅឆ្នាំនេះខ្ញុំក៏មានកម្រងកម្ងគ្រឿងពីចិនមកធ្វើដែរអ្នកទាំងអស់គ្នាតែដោយសារតែខ្ញុំឃើញខាងគាត់ផុសថាមានសែត DIY ខ្លួនឯងខ្ញុំក៏បានតាក់ទងទៅគាត់ហ្មងហើយមុននឹងខ្ញុំហ៊ានទិញឈុត DIY នេះមកធ្វើខ្លួនឯងហ្នឹងខ្ញុំក៏បានទិញនំពីខាងគាត់ញ៉ាំដែរអ្នកទាំងអស់គ្នាទាំងសាច់នំទាំងរសជាតិគឺខ្ញុំពេញចិត្តខ្លាំងមែនតើអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាកម្មងឈុត DIY ពីខាងគាត់មកធ្វើខ្លួនឯងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទិញឈុត DIY ពីខាងគាត់ណាគាត់នឹងមានការណែនាំមកថាយើងត្រូវធ្វើម៉េចអីម៉េចយើងយកឈុតនឹងទៅដល់គឺបានធ្វើហ្មងវាអត់សូវហត់ហើយគឺវាចំណេញពេលវេលាយើងទៀតធ្វើនំមិនដូចធ្វើម្ហូបឯអ្នកទាំងអស់គ្នាធ្វើម្ហូបហ្នឹងសាប្រៃអីអ្នកទាំងអស់គ្នាអាចថែមថយតាមនឹងបានតែបើរឿងនំនេះមួយវិញណាគឺថាត្រូវតែក្រិតក្រមតាមក្បួនគេហ្មងតែអ្នកទាំងអស់គ្នាដាក់ខុសហ่าគឺទៅជាជ្រីអីទៅជាហឹងធ្វើអត់ការទេតើតាអ្នកដែលគាត់ចេះធ្វើនំគឺគាត់យល់អារម្មណ៍នឹងច្បាស់ហ្មងអញ្ចឹងបានខ្ញុំហាយលីរីខមមិនមែនតើសម្រាប់ឈុត DIY នេះជាពិសេសសម្រាប់បងប្អូនដែលគាត់អត់សូវប៉ិនធ្វើម្ហូបឬមួយក៏គាត់ទំតែធ្វើនំលោកខែលើកទី1ខ្ញុំមិនសង្កត់អត់នឹកស្មានហងថាម្ចាស់ហាងគាត់ហ៊ានរៀបសែតនេះឲ្យភ្ញៀវដោយអត់មានលក្ខរូបមន្តសោះអ្នកទាំងអស់គ្នាអីដែលសំខាន់គឺអ្នកទាំងអស់គ្នាអត់ចាំបាច់ឈឺក្បាលរត់ទៅទិញពី3ភេកដើម្បីតបានធ្វើទេតែមួយសែតនេះគឺថាគ្រប់គ្រាន់ហ្មងខ្ញុំមិនអត់ដឹងមកយ៉ាងអ្នកទាំងអស់គ្នាធ្វើនំលោកខែឆ្នាំណាក៏មានអារម្មណ៍ថារំភើបហើយសប្បាយចិត្តដែរដូចយើងស្រឡាញ់ហ្មងហើយបើនិយាយពីរូបរាងគេវិញបន្ទាប់ពីធ្វើការវេចខ្ចប់ហើយគឺដូចនំចេញពីហាងអញ្ចឹងបើអត់ប្រាប់ថាធ្វើខ្លួនឯងគឺគេអត់ជឿហ្មងអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើការដុតនំលោកខែហើយខ្ញុំមកធ្វើជាមួយនឹងនំលោកខែស្លឹកតយម្ដងអត់ត្រូវការដុតអត់ត្រូវការចំហុយអីទាំងអស់ដោយសារតែម្សៅដែលយើងយកមកធ្វើណាគឺជាប្រភេទម្សៅអង្ករតំណាប់ឆ្អិនអញ្ចឹងគ្រាន់តែអ្នកទាំងអស់គ្នាចាក់វាយកមកលាយគឺរួចរាល់ជាការស្រេចហ្មង
រងចាំឲ្យតែគ្រប់នៅទីគឺអ្នកទាំងអស់គ្នាអាចរួមជាមួយនឹង Snow ហើយចាក់ពុំបានណៃសម្រាប់នំលោកខែស្លឹកតយនេះដែរគឺខ្ញុំរីកមិនខ្លាំងមែនតើសម្រាប់បងបងតែគាត់អត់មាន oven ឬមួយក៏ម៉ាស៊ីនដុតនំអីណាអូអ្នកទាំងអស់គ្នាសម្រាប់ឈុត DIY ហ្នឹងគឺគាត់ទទួលកម្មង់តា2ថ្ងៃឯងគឺថ្ងៃ14និងថ្ងៃ15ហើយបើសិនជាអ្នកទាំងអស់គ្នាអត់មានពេលធ្វើជាមួយនឹងនំលោកខែដល់ខ្លួនឯងទេអ្នកទាំងអស់គ្នាក៏អាចកម្មង់នំស្រាប់ស្រាប់ពីខាងគាត់ដែរនំលោកខែខាងគាត់គឺមានច្រើនរសជាតិខ្លាំងមែនតើអ្នកទាំងអស់គ្នាអាចតាក់ទងទិញឬមួយក៏កម្មង់សាច់ DIY តាមមកខោដែលខ្ញុំដាក់នៅក្រោយនេះបានមួយឆ្នាំមានតែម្ដងឯងអ្នកទាំងអស់គ្នាបើចង់បញ្ចេញស្នាដៃបញ្ចេញឲ្យហើយហើយបើធៀបធ្វើឲ្យអនាគតម៉ែក្មេងវិញណាដឹងតែបាន10ពិន្ទុហ្មងអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់បាយបាយបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើនំសែនខែជូនគ្រួសារឬមួយក៏មនុស្សជាទីស្រឡាញ់គឺលែងពិបាកដូចមុនទៀតហើយឆ្នាំមុនខ្ញុំក៏បានធ្វើនំសែនលោកខែនេះដែរតែពិបាកខ្លាំងមែនតើដោយសារតែនំលោកខែនេះដែរគឺត្រូវការគ្រឿងផ្សំច្រើនខ្លាំងមែនតើបើសិនជាអ្នកទាំងអស់គ្នាត្រូវធ្វើទាំងសាច់នំហើយធ្វើទាំងស្នូលវាអត់ងាយស្រួលទេអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ចង់ធ្វើលើកទី1តែបើសម្រាប់ឆ្នាំនេះវិញអ្នកទាំងអស់គ្នាមានតែមកប្រអប់នេះនៅក្នុងដៃគឺអ្នកទាំងអស់គ្នាអាចធ្វើនំលោកខែឡើងប្រណិតដូចចេញពីហាងមកអញ្ចឹងដោយសារតែគេគឺរៀបចំឲ្យយើងមកសែតហ្មងអត់ចាំបាច់ឲ្យអ្នកទាំងអស់គ្នាពិបាកថ្លឹងពិបាកវល់អីទេសំខាន់ណាគឺមានរូបមន្តច្បាស់លាស់ចេញពីហាងមកហ្មងអ្នកទាំងអស់គ្នាហើយសម្រាប់ខាងគាត់ហ្នឹងមិនមែនមានតែសែតធ្វើនំលោកខែធម្មតាទេគឺមានសែតធ្វើនំលោកខែស្លឹកតយដែលគេកំពុងល្បីទៀតខ្ញុំគឺបានកម្ងគាត់ទាំងពីរឈុតមកធ្វើហ្មងអ្នកទាំងអស់គ្នាខ្ញុំមិនយាយរ៉ាំប៉ាត់របស់ខ្ញុំហ្មងខ្ញុំសប្បាយចិត្តខ្លាំងមែនតើគាត់រៀបចំឈុតនេះឡើងអ្នកទាំងអស់គ្នាដឹងថាការធ្វើនំលោកខែគឺអត់ស្រួលទេអ្នកទាំងអស់គ្នាចំណាយទាំងពេលចំណាយទៅថវិកាច្រើនទៀតឆ្នាំមុនណាតំមតែខ្ញុំអាចធ្វើនំលោកខែចេញជារូបរាងគឺខ្ញុំថេកថាមខ្លាំងមែនតើអង្គុយសើចរូបមន្តផងហើយបើនិយាយពីឧបករណ៍វិញគឺថាខ្វះមុខខ្វះក្រោយហើយស្នូគឺខ្ញុំធ្វើបានតែមួយមុខគត់ដោយសារតែវាចំណាយពេលយូរហើយវាត្រូវការចំណាយលុយច្រើនដើម្បីទិញគ្រឿងតែសម្រាប់ខាងគាត់នេះវិញគឺគាត់មិនបាយទៅឈុតតូចឲ្យយើងហ្មងអញ្ចឹងអ្នកទាំងអស់គ្នាទាំងតែមួយឈុតនេះគឺបានរហូតដល់3រសជាតិដោយអ្នកទាំងអស់គឺអត់ចាំបាច់ហត់ក្នុងការកោស្នូធ្វើស្នូហើយបើសិនជាអ្នកទាំងអស់គ្នាចំណាយពេលធ្វើស្នូទៀតណានំលោកខែហ្នឹង3ថ្ងៃអ្នកទាំងអស់គ្នាធ្វើអត់ទាន់ហើយផងហើយបើនិយាយពីស្នូខាងគាត់វិញអ្នកទាំងអស់គ្នាសំបីតែសាច់ខោអាចក៏គាត់ធ្វើខ្លួនឯងដែរនិយាយទៅអ្នកទាំងអស់គ្នានំលោកខែកន្លែងគាត់គឺធ្វើលក្ខណៈគ្រួសារអត់មានប្រើពណ៌អត់មានប្រើក្លិនអត់មានប្រើសារជាតិរក្សាទុកឲ្យដែរសារគាត់ក៏ញ៉ាំខ្លួនគាត់ដែរហើយអ្នកទាំងអស់គ្នាដឹងអត់សំបីតែ train ដែលគាត់យកមកធ្វើស្នូហ្នឹងក៏គាត់មានចេកាខ្លួនឯងដែរតរេនជាតរេនធម្មជាតិហើយជាតរេនខ្មែរទៀតដោយសារអញ្ចឹងឯងអ្នកទាំងអស់គ្នាបានខ្ញុំទុកចិត្តកន្លែងគាត់ហើយខ្ញុំញ៉ាំស្និតខ្លាំងមែនតើខ្ញុំចំណាយពេលតែមួយថ្ងៃណាខ្ញុំអាចធ្វើនំលោកខែរហូតដល់2ប្រភេទហើយអាចធ្វើស្នូរហូតដល់4រសជាតិតែបើសិនជាអ្នកទាំងអស់គ្នាចំណាយពេលទៅរករូបមន្តឬមួយក៏ទិញគ្រឿងទាំងអស់ខ្ញុំមកធ្វើខ្លួនឯងគឺពិបាកខ្លាំងខ្ញុំហ៊ានយាយចង់មកព្រោះខ្ញុំមានបទពិសោធន៍អីតាមពិតទៅឆ្នាំនេះខ្ញុំក៏មានកម្រងកម្ងគ្រឿងពីចិនមកធ្វើដែរអ្នកទាំងអស់គ្នាតែដោយសារតែខ្ញុំឃើញខាងគាត់ផុសថាមានសេត DIY ខ្លួនឯងខ្ញុំក៏បានតាក់ទងទៅគាត់ហ្មងហើយមុននឹងខ្ញុំហ៊ានទិញឈុត DIY មកធ្វើខ្លួនឯងហ្នឹងខ្ញុំក៏បានទិញនំពីខាងគាត់ញ៉ាំដែរអ្នកទាំងអស់គ្នាទាំងសាច់នំទាំងរសជាតិគឺខ្ញុំពេញចិត្តខ្លាំងមែនតើអញ្ចឹងខ្ញុំក៏សម្រាប់ចាត់ថាកម្មងឈុត DIY ពីខាងគាត់មកធ្វើខ្លួនឯងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទិញឈុត DIY ពីខាងគាត់ណាគាត់នឹងមានការណែនាំឲ្យថាយើងត្រូវធ្វើមិនអីមិនយើងយកឈុតនឹងទៅដល់គឺបានធ្វើហ្មងវាអត់សូវហត់ហើយគឺវាចំណាញ់ពេលវេលាយើងទៀតធ្វើនំមិនមែនដូចធ្វើម្ហូបឯអ្នកទាំងអស់គ្នាធ្វើម្ហូបសាប្រៃអីអ្នកទាំងអស់គ្នាអាចថែមថយតាមនឹងបានតែបើរឿងនំនេះមួយវិញគឺថាត្រូវតែក្រឹកក្រមតាមក្បួនគេហ្មងតែអ្នកទាំងអស់គ្នាដាក់ខុសហ่าគឺទៅជាជ្រាយទៅជាហឹងធ្វើអត់ការទេតោះតែអ្នកដែលគាត់ចេះធ្វើនំគឺគាត់យល់អារម្មណ៍នឹងច្បាស់ហ្មងអញ្ចឹងបានខ្ញុំ highly recommend មែនតើសម្រាប់ឈុត DIY នេះជាពិសេសសម្រាប់បងបងដែលគាត់អត់សូវប៉ិនធ្វើម្ហូបឬមួយក៏គាត់តំតែធ្វើនំលោកខែលើកទី1
ញោមសន្តអត់ដឹកស្មានហងថាម្ចាស់ហាងគាត់ហ៊ានរៀបសែតនេះឲ្យភ្ញៀវដោយអត់មានលក្ខរូបមន្តសោះអ្នកទាំងអស់គ្នាអីដែលសំខាន់គឺអ្នកទាំងអស់គ្នាអត់ចាំបាច់ឈឺក្បាលរត់ទៅទិញពី3ផេកអមមតបានធ្វើទេតែមួយសែតនេះគឺថាគ្រប់គ្រាន់ហ្មងញោមអត់ដឹងមកយ៉ាងអ្នកទាំងអស់គ្នាធ្វើនំលោកខែឆ្នាំណាក៏មានអារម្មណ៍ថារំភើបហើយសប្បាយចិត្តដែរដូចយើងស្រឡាញ់ហ្មងហើយបើនិយាយពីរូបរាងគេវិញបន្ទាប់ពីធ្វើការវេចខ្ចប់ហើយគឺដូចនំចេញពីហាងអញ្ចឹងបើអត់ប្រាប់ថាធ្វើខ្លួនឯងគឺគេអត់ជឿហ្មងអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើការដុតនំលោកខែហើយខ្ញុំមកធ្វើជាមួយនឹងនំលោកខែស្លឹកតយម្ដងអត់ត្រូវការដុតអត់ត្រូវការចំហុយអីទាំងអស់ដោយសារតែម្សៅដែលយើងយកមកធ្វើនោះគឺជាប្រភេទម្សៅអង្ករតណាប់ឆ្អិនអញ្ចឹងគ្រាន់តែអ្នកទាំងអស់គ្នាចាក់វាយកមកលាយគឺរួចរាល់ជាការស្រេចហ្មងរងចាំឲ្យតែគ្រប់នេះទៀតគឺអ្នកទាំងអស់គ្នាអាចរុំជាមួយនឹងស្នូហើយចាក់ពុំបានហើយសម្រាប់នំលោកខែស្លឹកតយនេះដែរគឺខ្ញុំរីកមិនខ្លាំងមែនតើសម្រាប់បងប្អូនតែគាត់អត់មានអូវិនឬមួយក៏ម៉ាស៊ីនដុតនំអីណាអូអ្នកទាំងអស់គ្នាសម្រាប់ឈុត DIY ហ្នឹងគឺគាត់ទទួលកម្មង់តា2ថ្ងៃឯងគឺថ្ងៃ14និងថ្ងៃ15តែបើសិនជាអ្នកទាំងអស់គ្នាអត់មានពេលធ្វើជាមួយនឹងនំលោកខែដោយខ្លួនឯងទេអ្នកទាំងអស់គ្នាក៏អាចកម្មង់នំស្រាប់ស្រាប់ពីខាងគាត់ដែរនំលោកខែខាងគាត់គឺមានច្រើនរសជាតិខ្លាំងមែនតើអ្នកទាំងអស់គ្នាអាចតាក់ទងទិញឬមួយក៏កម្មង់សាច់ DIY តាមមកខោដែលខ្ញុំដាក់នៅក្រោយនេះបានមួយឆ្នាំមានតែម្ដងទេអ្នកទាំងអស់គ្នាបើចង់បញ្ចេញស្នាដៃបញ្ចេញឲ្យហើយហើយបើធៀបធ្វើឲ្យអនាគតម៉ែក្មេងវិញណាដឹងតែបាន10ពិន្ទុហ្មងអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់បាយបាយ